មហាសេដ្ឋីមានប្រាក់ច្រើនជាងគេបំផុតគឺត្រឹមខែមករាឆ្នាំ2019ដែលមានរហស្សនាមថាបេសុសឧត្តមឧត្តមគាត់គឺជាអគ្គនាយកក្រុមហ៊ុនលក់ទំនិញតាមអ៊ីនធឺណិត Amazon ក្នុងឆ្នាំ2019នេះចេះបេសុសមានប្រាក់សរុប 137,000,000 ដុល្លារក្រៅពីក្រុមហ៊ុន Amazon គាត់មានក្រុមហ៊ុនធំៗផ្សេងទៀតដូចជាក្រុមហ៊ុនសារព័ត៌មាន Washington Post និងក្រុមហ៊ុន Blue Origin ជាដើមថ្ងៃទី27ខែតុលាឆ្នាំ2018គឺជាវេទិកាទី10និយាយអំពីភាពជាអ្នកមានកំពូលរបស់លោក Jeff Bezos ស្ថាបនិកក្រុមហ៊ុន Amazon វេទិកានេះគឺជាកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាល Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យក្នុងបេសកកម្មពង្រីកគតិបណ្ឌិតឲ្យកាន់តែល្អអស្ចារ្យសម្រាប់ប្រជាពលរដ្ឋកម្ពុជាក្រុមស្មារតីថាមនុស្សអស្ចារ្យគឺមានគតិបណ្ឌិតអស្ចារ្យគតិបណ្ឌិតដឹកនាំដ៏អស្ចារ្យ5របស់លោក Jeff Bezos មានដូចជាទី1គិតពីអតិថិជនកុំគិតពីគូប្រកួតប្រជែងនៅក្នុងអាជីពពាណិជ្ជកម្មរបស់គាត់គឺផ្ដល់សេវាកម្មឲ្យល្អបំផុតនិងពេញចិត្តបំផុតដល់អតិថិជនហើយលទ្ធផលវានឹងមកដោយខ្លួនឯងប្រសិនបើអ្នកកសាងបទពិសោធន៍ដ៏អស្ចារ្យនោះអតិថិជននឹងប្រាប់តតគ្នាអំពីរឿងនេះការនិយាយតតគ្នាពីមាត់មួយទៅមាត់មួយគឺវាពិតជាមានឥទ្ធិពលខ្លាំងណាស់គាត់បន្តថាប្រសិនបើអ្នកធ្វើឲ្យអតិថិជនមិនសប្បាយចិត្តមួយនាក់ពួកគេនឹងមិនប្រាប់ទៅមិត្តភក្តិ5នាក់ទេពួកគេនឹងប្រាប់ទៅមិត្តភក្តិ5000នាក់ទី2ការរីកចម្រើនកើតឡើងពីការហ៊ានប្រថុយបេសូសគឺជាមនុស្សដែលហ៊ានប្រថុយគ្មានពាក្យអ្វីមួយដែលត្រូវពលនីចំពោះមនុស្សម្នាក់ដែលហ៊ានដាក់អ្វីៗគ្រប់យ៉ាងទៅក្នុងអាជីវកម្មរបស់ខ្លួននៅពេលមនុស្សជាច្រើនយល់ថាបរាជ័យឡើយចេះបេសូសនិយាយថាប្រសិនបើខ្ញុំបរាជ័យខ្ញុំនឹងមិនសោកស្ដាយទេប៉ុន្តែរឿងមួយដែលខ្ញុំសោកស្ដាយគឺមិនបានព្យាយាមធ្វើសប្ដាហ៍ថ្ងៃនេះ Amazon នៅតែបន្តប្រពៃណីនៃការហ៊ានប្រថុយទី3ដឹងពេលណាដែលត្រូវធ្វើតាមគេគ្រប់មនុស្សដែលមានឆន្ទៈនិងមានការវិនិច្ឆ័យល្អៗដែលយើងបានសួរនាំពួកគេតែងប្រាប់យើងថាកុំធ្វើវាគោលបំណងដំបូងនៃការបង្កើត Amazon គឺលក់សៀវភៅ1,000,000ក្បាលតាមអ៊ីនធឺណិតអ្នកជំនាញឧស្សាហកម្មជាច្រើនបាននិយាយថាវាមិនអាចទៅរួចនោះទេប៉ុន្តែបេសូសមិនខ្វល់នឹងវាឡើយគាត់បានបោះបង់ចោលអ្វីដែលគេណែនាំហើយបែរមកជឿទុកចិត្តលើញាណរបស់ខ្លួនឯងវិញទី4បង្កើតរបាំងជួមនុស្សឲ្យខ្ពស់បំផុតកត្តាមួយក្នុងចំណោមកត្តាជោគជ័យដ៏ធំបំផុតរបស់ Amazon គឺមនុស្សនៅពីក្រោយក្រុមហ៊ុន Bezos បានប្រាប់ទៅសហការីនៅពេលចាប់ផ្ដើមក្រុមហ៊ុនដំបូងៗថាខ្ញុំសុខចិត្តសម្ភាសមនុស្ស50នាក់ហើយមិនជួម្នាក់ជាជាងជួមនុស្សខុសនៅក្នុង Amazon ភាគច្រើនគឺជាក្រុមការងារឯករាជ្យដែលមានចំនួនកំណត់ពី5ទៅ7នាក់ក្រុមនីមួយៗត្រូវធ្វើការបង្កើតថ្មីដោយខ្លួនឯងដោយចេញពីបេះដូងរបស់ក្រុមនិងព្យាយាមធ្វើអ្វីពិសេសថ្មីៗហើយនឹងញ៉ាំពិសាពីរជាមួយគ្នាសម្រាប់អាហារពេលយប់គាត់និយាយថាមនុស្សដែលមានវ័យក្មេងជាងគេនៅក្នុងក្រុមហ៊ុនគឺអាចឈ្នះការពិភាក្សាលើមនុស្សវ័យចាស់ជាងគេបើការសម្រេចចិត្តនោះផ្អែកលើស្ថានភាពជាក់ស្ដែងទី5កុំរត់តាមគេគិតសម្រាប់រយៈពេលយូរអង្វែងបេសូសនិយាយថាអ្នកអាចដោះស្រាយគណិតវិទ្យាមួយដោយមធ្យោបាយ15យ៉ាងផ្សេងៗគ្នាគាត់មិនបានចាប់អារម្មណ៍ក្នុងការធ្វើអ្វីមួយដែលអាចជួយឲ្យលក់សិភើដាច់តិចតួចក្នុងពេលបច្ចុប្បន្ននោះទេ
តែផ្ទុយទៅវិញគាត់នឹងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីឲ្យប្រកាសថាគាត់នឹងលក់សិភើបានច្រើននៅពេលអនាគតបើយើងធ្វើការវាយតម្លៃអ្វីមួយនិងមើលអ្វីមួយក្នុងរយៈពេលខ្លីនោះវាពិតជាធ្វើឲ្យមានការជឿចាប់សម្រាប់រយៈពេលវែងសរុបសេចក្តីមកគិតពីអតិថិជនកុំគិតពីគូប្រកួតប្រជែងចាំបាច់ត្រូវយល់ថាការរីកចម្រើនកើតឡើងពីការហ៊ានប្រថុយដឹងពេលណាដែលមិនត្រូវធ្វើតាមគេបង្កើតរបាំងជួមនុស្សឲ្យគួរបំផុតហើយនឹងកុំរត់តាមគេត្រូវគិតសម្រាប់រយៈពេលយូរអង្វែងដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានលំអិតក្នុងសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ